វិញ្ញាសាត្រៀមប្រឡងក្រសួងឧស្សាហកម្មនិងសិប្បកម្មវិញ្ញាសាទី12សំណួរទី1ចូលឲ្យនិយមន័យនៃពាក្យអញ្ញាប័នការបញ្ជាក់តតីជននិងការធានាគុណភាពចម្លើយអញ្ញាប័នគឺជាលិខិតអនុញ្ញាតដែលវិទ្យាស្ថានបានចេញឲ្យតាមការស្នើសុំដើម្បីប្រើសញ្ញាស្តង់ដាការបញ្ជាក់សំដៅដល់នីតិវិធីមួយដែលក្នុងនោះតតីជនម្នាក់ផ្ដល់ការធានាជាលាយលក្ខណ៍អក្សរថាទំនិញដំណើរការការអនុវត្តឬសេវាកម្មសមស្របទៅតាមការតម្រូវដែលបានកំណត់តតីជនសំដៅដល់អង្គភាពឬបុគ្គលណាមួយដែលទទួលស្គាល់ថាមានភាពឯករាជ្យចំពោះអ្នកគ្រប់គ្រងនិងអ្នកទិញការធានាគុណភាពសំដៅដល់សកម្មភាពដែលបានគ្រប់ទុកនិងបានរៀបចំជាប្រព័ន្ធគុណភាពដើម្បីផ្ដល់នូវទំនុកចិត្តគ្រប់គ្រាន់ដែលផលិតផលឬសេវាកម្មនិងបំពេញតាមការតម្រូវសម្រាប់គុណភាពសំណួរទី2តើរាជរដ្ឋាភិបាលមានទិសដៅអភិវឌ្ឍប្រព័ន្ធឧស្សាហកម្មដូចម្តេចខ្លះហើយមានយុទ្ធសាស្ត្រអ្វីខ្លះដើម្បីឆ្លើយតបចម្លើយរាជរដ្ឋាភិបាលមានទិសដៅអភិវឌ្ឍប្រព័ន្ធឧស្សាហកម្មដូចជារដ្ឋាភិបាលធ្វើយ៉ាងណាដើម្បីជំរុញលើការផលិតផលិតផលក្នុងការនាំចេញរដ្ឋាភិបាលក៏ត្រូវជំរុញលើការផលិតនូវផលិតផលតម្រូវការក្នុងស្រុកជំនួសឲ្យការនាំចូលយុទ្ធសាស្ត្រដើម្បីឆ្លើយតបជំរុញលើការអភិវឌ្ឍវិស័យកសិឧស្សាហកម្មរដ្ឋាភិបាលត្រូវជំរុញការកែច្នៃធនធានធម្មជាតិជាមូលដ្ឋានរដ្ឋាភិបាលត្រូវជំរុញការទាក់ទាញវិនិយោគដែលប្រើប្រាស់កម្លាំងពលកម្មអតិពលកម្មសំណួរទី3វិស័យឧស្សាហកម្មនៅកម្ពុជានាសម័យសង្គមរាស្ត្រនិយមមានការរីកចម្រើនយ៉ាងខ្លាំងក្រោមការជួយជំរុញរបស់សម្ដេចនរោត្តមសីហនុតើរោងចក្រនៅសម័យនោះរួមមានអ្វីខ្លះចម្លើយវិស័យឧស្សាហកម្មនៅកម្ពុជានាសម័យសង្គមរាស្ត្រនិយមមានការរីកចម្រើនយ៉ាងខ្លាំងក្រោមការជួយជំរុញរបស់សម្តេចនរោត្តមសីហនុរោងចក្រនៅសម័យនោះរួមមានរោងចក្រក្រដាសនៅឆ្លូងខេត្តក្រចេះរោងចក្រក្តារបន្ទះ
Nâu đầy ạch khát còn nào. Rồn chạc sko xó, nâu cầm phung trầm, khát cầm phung sử. Rồn chạc chùm rành bềm càn, nâu khát bờ xây ảnh nụ. Rồn chạc đâm lăng trạc tờ, khát bờ xây ảnh nụ. Rồn chạc kèo, nâu khát còn nào. Rung chạc xì mỏng, nước khát cầm buồn. Rung chạc bao cờ chào, khát bắt đầm bò. Rung chạc xà bìa, nước khát bờ xây ảnh nục. Rung chạc cao su tỏng, nước khát còn nạp. Sống nuốt tí buồn. Ta, bảo tế, ủ xa hốt bần ni dự cảm và chùa mốc nâng đầm rau cá rút bật thiệt đám dạng đôi mặt đạch. Trong lời kê sống kết khơi thả bảo tế, cầm phung áp hủy vọt chiến nẹ cuốt cùng rút bật thiệt đám đọt thùng nâng đầm lại tiệm. Bảo tế, ủ xa hạt cà muối mua lực thôn này dùng trên nẻ lúa nâng chia nẻ tình khăn nông lũng nam lịch mùi. Tiếp xa rút bật thiệt đàm trâu cực cuồng đôi bảo tế nây xa hạ phiếp ở rộng đa chia nẻ tình đó thông chân kê bằng hột. Bảo tế mua lực thôn này dùng sổ rốt giúp ớ chật hốc sốc hệ rồi nây cả lũ bi bảo tế công phung áp phi vọt. Đối ní bảo tế cũng xa hốt bần này dự cảm bảo chôn mục nâng đầm rau cá thông thề nạc, rút xót thôn thiền.